សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំអញ្ចឹងថ្ងៃនេះគឺខ្ញុំបង្ហាញពីរបៀបពីបញ្ហា error មួយនៅក្នុងកម្មវិធីទុនចិត្តម៉ៃទុនចិត្តរបស់ធនាគារ ACDA អញ្ចឹងនៅពេលដែល error នោះគឺទាក់ទងនឹងការទិញកាតទូរស័ព្ទចឹងបងប្អូនដែលប្រើទុនចិត្តគាត់ច្បាស់ដឹងហើយថាយើងទិញកាតទូរស័ព្ទមិនអញ្ចឹងយើងចូលទៅក្លែងបញ្ចូលទឹកប្រាក់មកហើយខ្ញុំថ្ងៃមួយហ្នឹងគឺខ្ញុំតែទិញនឹងនេះទិញនៅក្នុងនេះពីរដងណាទៅខ្ញុំទិញក្នុងប័ណ្ណនេះតែថ្ងៃមួយខ្ញុំទិញអានេះទិញក្នុងបញ្ចូលទឹកប្រាក់ទូរស័ព្ទរបស់ខ្ញុំដោយសារតែទូរស័ព្ទរបស់ខ្ញុំហ្នឹងបានភ្ជាប់ជាមួយនឹងទិនចិត្តហ្នឹងគឺភ្ជាប់លេខទូរស័ព្ទហើយខ្ញុំទិញបញ្ចូលលេខទូរស័ព្ទហ្នឹងដែលទូរស័ព្ទហ្នឹងគឺប្រើ smartphone នៅពេលដែលខ្ញុំចុចលើវាមកហើយខ្ញុំក៏បានរើស account ណាមួយដែលខ្ញុំទិញណាដល់ពេលដែលខ្ញុំរើស account មួយទៅខ្ញុំក៏ទិញមានដុល្លារហ្នឹង10,000 ដុល្លារអញ្ចឹងដល់ពេលខ្ញុំចុចទិញមកដល់ពេលដែលខ្ញុំចុចទិញពេលនោះគឺខ្ញុំដាក់ថាទូទាត់ព្រមព្រៀងអញ្ចឹងណាដល់ពេលដែលយើងទូទាត់ព្រមព្រៀងទៅវាក៏ចេញជាលេខវិក្កយបត្រមកយើងហើយលេខ different អីអញ្ចឹងណាតែដល់ពេលចេញលេខ different តែវាមិនបោះ pin code របស់យើងទេដោយសារ pin code របស់មុនវាលេខនេះវាលេខក្នុងនេះលេខក្នុងរូបកណ្ដឹងនេះតែដល់ពេលខ្ញុំឆែកមើលក្នុងរូបកណ្ដឹងនេះអត់ឃើញមាន pin code ដល់ពេលឆែកមើលទៅវាអត់ឃើញមាន pin code ធ្លាក់មកចឹងសុថាបើសិនជាយើងទិញអត់មាន pin code ធ្លាក់មកតែយើងធ្វើមិនហើយខ្ញុំក៏បានតាក់ទងទៅACDA តាម Facebook ដែរ ACDA តាម Facebookពីរបស់ ACDA តាក់ទងទៅគេប្រាប់វិធីសាស្ត្រមួយទៀតដែរយើងអាចទៅយក pin code នោះបានតែ pin code នោះគឺវាមាននៅមួយកន្លែងទៀតដែលយើងអាចទៅរកមើលវាបានអញ្ចឹងឲ្យខ្ញុំនៅបង្ហាញបងប្អូនថាតើយើងទៅរកមើល pin code ទៅណាបើសិនជាវាអត់ធ្លាក់នៅក្នុងរូបកណ្ដឹងនេះអញ្ចឹងគឺយើងថយក្រោយមកហើយយើងថយក្រោយមួយទៀតមកគឺយើងចូលកន្លែងបញ្ចូលទឹកប្រាក់ដដែលនេះយើងចូលទៅវាហើយបន្តមកទៀតយើងចូលកន្លែងនេះបប្រតិបត្តិប្រវត្តិបញ្ចូលទឹកប្រាក់អញ្ចឹងយើងចលែងប្រវត្តិបញ្ចូលទឹកប្រាក់មកហើយយើងក៏រត់ទៅត្រួតកន្លែងមួយណាថ្ងៃណាដែលយើងទិញវាអញ្ចឹងគឺវាមានរហូតទាំងអស់អញ្ចឹងយើងទៅត្រួតទៅឃើញហើយពេលខ្លះវាបោះចូលរូបកណ្ដឹងទេតែពេលខ្លះបោះចូលអញ្ចឹងសំខាន់គឺយើងចូលកន្លែងប្រវត្តិទឹកប្រាក់ទៅយើងចុចប្រមើលវាឧទាហរណ៍ខ្ញុំទិញថ្ងៃទីនេះទិញថ្ងៃនេះអញ្ចឹងយើងចុចលើវាមកយើងនឹងឃើញ pin code នេះយើងឃើញ pin code ដែលយើងអាចបញ្ចូលទឹកប្រាក់បានហើយអញ្ចឹងនេះគឺជាការដោះស្រាយបញ្ហាមួយដែលខ្ញុំមកជួបហើយខ្ញុំបានតាក់ទងទៅ ACDA តាម Facebook page របស់ ACDA ហ្នឹងហើយបើសិនជាបងប្អូនមានបញ្ហាអីដែលវា error ហើយមានចម្ងល់ error មានចម្ងល់បងប្អូនអាចចូលទៅក្នុង Facebook ហើយបងប្អូនវាយ ACDA នេះទៅវាយ ACលីដាវៃ AC ដាបែងនេះវៃវាមកនេះឃើញប្រហែលគីឡូនេះលើគេនេះបងប្អូនចុចលើវាហើយហើយបងប្អូនអាចសិនមេសេចនេះអាចឆាតតាមសិនមេសេចឲ្យគេទៅសួរគេថាហេតុអីទៅមូលហេតុអីឬក៏មានចម្ងល់អីទៅយើងមិនអាចចូលទៅហើយសួរគេបានមានចម្ងល់អីទៅទៅជាមួយនឹងបញ្ហាសេវាកម្មសេវាស្អីផ្សេងណាអ្នកចូលទៅសួរបានហើយខ្ញុំមានប៉ុណ្ណឹងបើសិនជាបងប្អូនមានអ្វីឆ្ងល់អាចខមមិនសួរបានហើយបើសិនជាបងប្អូនមានអ្វីឆ្ងល់ទៅនឹងសេវាកម្ម ACDA អាចឆាតទៅវាផ្ទាល់តំណងទៅអញ្ចឹងសូមអរគុណសូមជម្រាបលាបាយបាយ